បងបងហាងលក់ទូរស័ព្ទណាអត់ពិបាករកទេប៉ុន្តែអ្វីដែលពិបាករកបងបង គឺអវ៉ាន់ណាដែលសនំសិនមានការធានាជូនត្រឹមត្រូវហើយមានតម្លៃសមរម្យទៀតបងបងអញ្ចឹងណាអ្នកលក់មកប្រាប់តំណែងល្អបងបងអត់ហត់ពិបាករកទៀតទេបងបងបងអាចមករកនៅ Apple Gold បាត់ដំបងបានណាបងបងព្រោះអីអវ៉ាន់នៅ Apple Gold ណាសត្វតាប្រភេទអវ៉ាន់សនំសិនមកទឹកក្រៅស្រុកបងបងហើយណាមិនមែនមានមួយដើមមិនមែនមានពីរដើមទេគឺមានច្រើនដើមឲ្យបងបងរើសគ្រប់សេរីបងបងមួយសេរីមួយសេរីគឺមានច្រើនដើមមិនថា iPhone 11 iPhone 12 iPhone 13ទេគឺមានច្រើនហើយតម្លៃសមរម្យទៀតហើយមួយទៀតបងបង ខាងហាងក៏មានការរំលោះដែរបងបងគ្រាន់តែបងបងបើសិនជាបងបងចង់បានរំលោះជាមួយនឹងហាងផ្ទាល់បងបងមានត្រឹមតែ50%ណាបងបងអាចរំលោះជាមួយនឹងហាងផ្ទាល់យកទៅប្រើប្រាស់បានភ្លាមហើយបងបងសម្រាប់ឯកសារវិញគឺងាយស្រួលហើយត្រូវការតែពីមុខអត្តសញ្ញាណប័ណ្ណនិងសៀវភៅគ្រួសារអត់ត្រូវការអ្នកធានាអត់ចោលដល់ទេឲ្យបងបងឬក៏បងបងថាចង់រំលោះសុទ្ធ100%ក៏ខាងហាងមានដូចគ្នាបងបងរំលោះសុទ្ធ100%ជាមួយនឹងដៃគូសហការហាងឯកសារក៏ងាយងាយដែរបងបងឯកសារត្រូវការឯកសារ copy អត្តសញ្ញាណប័ណ្ណសៀវភៅគ្រួសារនិងលិខិតបញ្ជាក់ប្រាក់ខែឯកសារងាយងាយបងហើយបងរំលោះសុទ្ធ100%អត់ត្រូវការអ្នកធានាអត់ត្រូវការទ្រព្យបញ្ចាំទេអញ្ចឹងបើសិនជាបងបងពេញចិត្តនៅលក្ខខណ្ឌណាមួយអាចមកមើលដល់ទីតាំងហាងបានមកដាក់ពាក្យរំលោះនៅទីតាំងហាងបានណាបងបងហើយមួយទៀតចង់បានណាបងបងកុំភ្លេចមកដល់ទីតាំងហាងបានព្រោះដូចអ្នកលោកបញ្ជាក់អញ្ចឹងមានអីវ៉ាន់ច្រើនដើមឲ្យបងបងរហ័សធានាឲ្យសុទ្ធតែប្រភេទសនំសិនទិញទៅគឺមានការធានាជូនបងបងត្រឹមត្រូវធានាជូនបងបងច្បាស់លាស់មានក្រដាសទិញក្រដាសលក់អីជូនបងបងមួយសេតហ្មងបងបងអញ្ចឹងចង់បានកុំភ្លេចមកដល់ទីតាំងហាងបានទីតាំងហាង Apple Gold បាត់ដំបងមានតែមួយបងបងនៅខាងជើងផ្សារណាត់ជាប់នឹងធនាគារកាណាឌីយ៉ាដែលមានផ្លាក Apple Gold ជាភាសាខ្មែរណាអរគុណ។